ចំណុចទី6មិននិយាយត្រាប់តាមគេអានិយាយត្រាប់តាមគេឧទាហរណ៍ណាបើត្រាប់រឿងល្អតែបើនិយាយត្រាប់រឿងអាក្រក់ណាគេថាមើលទៅដូចដូចប្តីគេណោះពេលដែលប្តីគេផឹកម្ដងម្ដងប្រពន្ធគេធ្វើសាច់ក្លែមឲ្យគេឆាឆ្ងាញ់ឆ្ងាញ់គេបត់ជើងគាស់បយាឲ្យដូចប្រពន្ធឯងទេអាហ្នឹងត្រាប់ឃើញទេដែលលឺដែលលឺរឿងមីក្រូតហើយអាជ័យហ៎ញោមញោមដែលលឺហ៎យាយយាយចាស់ចាស់ដែលលឺហ៎អាជ័យមីក្រូតដែលលឺអត់ដែលលឺហ៎ទៅស៊ីបាយផ្ទះគេគេស្លអីគេស្លតពាំងអីហើយមិនមិនមិនគេជាតិដែលគេឆានតុងអីជាតិតុងអីហើយគេទៅដល់ពេលគេមកប្រាប់ប្រពន្ធគេគេថាចាអាសក់គេរួញដូចតុងអាំងនោះរួញអញ្ចឹងនោះហើយគេស្លតពាំងនោះមកប្រាប់ក្រោតទៅផ្ទះគេគេស្លតពាំងឆ្ងាញ់អើយឆ្ងាញ់ពាំងហ្នឹងអាស័យហ្នឹងណាហើយបើសក់ប្រពន្ធគេវិញនិយាយពីថាស្អាតដូចតុងអាំងអញ្ចឹងរួញរួញអញ្ចឹងណាហើយកញ្ចក់ដៃទៅដូចបន្លាក្រូចអញ្ចឹងនេះក្រោតលឺយកទាំងអស់មែនរត់ទៅពាំងណារកអាស័យមកស្លហ្មងនេះក្រោតហើយសក់ដូចតុងអាំងអាំងតុងហើយដាក់សក់ហ្នឹងហ្មងពាក់សក់ហ្នឹងហើយស្រួយដូចបន្លាក្រូចយកបន្លាក្រូចមកបិទទាំងអស់ត្រូវចិត្តនៅលោកប្តីសក់អូនដូចតុងអាំងនេះតុងអាំងកញ្ចក់ដូចបន្លាក្រូចបានន័យថាត្រាប់តាមគេហ្នឹងពេលខ្លះវាអត់ត្រូវរឿងណាអញ្ចឹងពេលខ្លះឃើញគេចំណុចមិនល្អហើយយើងរៀនត្រាប់តាមគេឲ្យប្រពន្ធធ្វើតាមអត់បានផលអីទេណាបើត្រាប់តាមបណ្ឌិតសពបរោះបានត្រូវគេតកោសគេអ្នកមានគេធ្វើអញ្ចេះម៉ោងគេងគេធ្វើអញ្ចេះម៉ោងបាយគេធ្វើអញ្ចេះម៉ោងនិយាយរឿងដោះស្រាយបញ្ហារកស៊ីគេធ្វើអញ្ចេះអាហ្នឹងល្អវិញតែណាញោមណាហ្នឹងទី6